ស្មារតីសូមប្រស្រីឈប់ចចាតាំងចិត្តឲ្យជ្រះថ្លាស្ដាប់ទាំងស្នាគ្រប់គ្រប់គ្នាវេលាដ៏សំគូខ្ញុំតាំងទូជួងព្រំមីចូលមកការត្តនីព្រះធម្មីយកផលឡាសូមអនុមោទនីសូមនមស្ការចំពោះគុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមនមស្ការចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពស្ការៈសូមនមស្ការចំពោះគុណម្ចាស់ទាំងពីរព្រះអង្គដែលមានប្រវត្តិមានសម្ដែងព្រះធម៌នៅថ្ងៃនេះគឺព្រះវិន័យចរិយាហូសរិទ្ធនិងគុណម្ចាស់វងសុភ័ស្សនិងកណាគ្រប់ព្រះអង្គជាទីគោរពស្ការៈសូមចម្រើនពរចំពោះអាដាមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងលោកជំទាវព្រមទាំងថ្នាក់ដឹកនាំក្រសួងធម្មការនិងសាសនាទាំងអស់ហើយជាពិសេសសូមចម្រើនពរចំពោះញោមអាចារ្យនិងអាចារ្យនីថ្ងៃនេះមានអាចារ្យនីប្រមាណរូបដែរតាមព័ត៌មានបើអមមានមួយរូបបើដោយសេចក្តីស្រឡាញ់រាប់អាននៅក្នុងពធថ្ងៃនេះគុណម្ចាស់ទាំងពីរព្រះអង្គដែលមានតួនាទីសម្ដែងនៅបដិសន្ឋារកិច្ចមានពីរគឺអមិសសបដិសន្ឋារៈនិងធម្មបដិសន្ឋារៈហើយគុណម្ចាស់ដែលសម្ដែងអមិសសបដិសន្ឋារៈរៈនឹងគឺប្រគេនដល់គុណម្ចាស់ព្រះវិន័យចរិយាហួសរិទ្ធថាតើការទទួលបដិសន្ធារៈតាមបែបអមិសនឹងតើទទួលបានបែបយ៉ាងដូចម្ដេចហើយពេលដែលយើងមានការទទួលបដិសន្ធារកិច្ចតាមបែបនឹងបានល្អប្រពៃសុថាតើមានគុណតម្លៃអ្វីខ្លះសម្រាប់សង្គមយើងកណាសូមអរតនេនិមន្តដល់គុណម្ចាស់ហួសរិទ្ធកណានមស្សការមេដីខ្ញុំអត្ថុចូលមានពុទ្ធស័កចំពោះពុទ្ធធម្មស័កចំពោះប្រសម
ព្រះធម៌សង្ឃាសៈចំពោះព្រះសង្ឃអាតរេអ្នកដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ទូលព្រះបង្គំសូមក្រាបថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយុសម្តេចព្រះសង្ឃនាយុរងសម្តេចព្រះសង្ឃព្រះរាជាគណៈបថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមចម្រើនពរសម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាអស់លោកលោកស្រីមហាពុទ្ធបរិស័ទទាំងឡាយដោយសេចក្តីរាប់អាននេតិពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនៃក្រសួងធម្មការនិងសាសនាក្រោមគំនិតបដូចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិប្រតិបណ្ឌិតប៊ុនរនីហ៊ុនសែនដែលរៀបចំនិងផលិតកម្មវិធីដោយក្រសួងធម្មការនិងសាសនាដែលមានឯកឧត្តមហ៊ុនឆែមទេសរដ្ឋមន្ត្រីជាយន្តការនិងមានការសហការនិងជ្រោមជ្រែងដំណើរការនៃកម្មវិធីនេះដោយនាយកដ្ឋានស្រាវជ្រាវផ្សព្វផ្សាយពុទ្ធសាសនាផ្សារភ្ជាប់និងសង្គមជាមួយគ្នានេះដែរកម្មវិធីនេះត្រូវបានសហការជាមួយនឹងអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍រដ្ឋនិងឯកជនមួយចំនួនសម្រាប់ចាប់ពីឆ្នាំដំណើរការរហូតដល់ថ្ងៃនេះបាន177លើកស្មើនឹង660មេតិកាធរហើយភារកិច្ចរបស់ខ្ញុំបកូណាត្រូវសម្ដែងអមិសពបដិសន្ធារៈប្រែមកថាការទទួលរយៈដោយអមិសតកតងរឿងបដិសន្ធារៈនឹងរឿងធំសម្រាប់សង្គមដោយបដិបគុណប្រធានសម្របសម្រួលមានថេរដីកាពីខាងដើមអញ្ចឹងបដិសន្ធារៈទាំងពីរនឹងឯងជាយុទ្ធសាស្ត្រមួយសម្រាប់ឲ្យដំណើរការទៅស្ទើគ្រប់វិស័យផ្នែកខាងទំនាក់ទំនងការទូតក៏ត្រូវប្រើយុទ្ធសាស្ត្រនឹងផ្នែកខាងជំនួញជួញប្រែក៏ត្រូវប្រើយុទ្ធសាស្ត្រនឹងហើយជាពិសេសផ្នែកខាងសេវាសិលធម៌ក៏ត្រូវប្រើយុទ្ធសាស្ត្រនឹងជាពិសេសលោកអាចារ្យថ្ងៃនឹងពិតជាមានមោទកភាពទៅលើប្រធានបទនេះបដិសន្ធារៈនេះជាផ្នែកនៃសេចក្តីគោរព6យ៉ាងឬ7យ៉ាងដែលប្រចោមភពមលុបលោកត្រាស់សម្ដែងទុកមកបរិស័ទគ្រប់រូបទាំងអស់ត្រូវគោរពរបស់ដែលគោរពមាន6ឬ7គោរពត្រូវបានប្រយោជន៍ទី1ពុទ្ធគារវតាត្រូវគោរពពុទ្ធទី2ធម្មគារវតាត្រូវគោរពពធទី3សង្ឃគារវតាត្រូវគោរពព្រះសង្ឃទី4សក្ខាគារវតាត្រូវគោរពត្រៃសក្ខាទី5សមាធិគារវតាត្រូវគោរពសមាធិ
ទី6អបមាទកិរវតាត្រូវគោរពសេចក្តីមិនធ្វេសប្រហែសមិនភ្លេចស្មារតីនិងទី7បដិសន្ធារកិរវតាអញ្ចឹងបើក្នុងធម្មបដិសន្ធារៈតម្លៃខ្ពស់បំផុតត្រឹមអបមាទធរសัพពេធម្មាអបមាទមូលកាណាធរទាំងអស់ប្រជុំចុះនៅក្នុងអបមាទធរគឺសេចក្តីមិនធ្វេសប្រហែសប៉ុន្តែបើក្រៅអំពីធម្មបដិសន្ធារៈឈានដល់អមិសសបដិសន្ធារៈសន្តបដិសន្ធារៈនឹងឈានដល់ទី7គឺបដិសន្ធារកិរវតាត្រូវគោរពបដិសន្ធារៈធ្វើកិច្ចការងារអីក៏ដោយបើខ្វះបដិសន្ធារៈដូចជាសំឡោមិនត្រូវគ្រឿងមិនគ្រប់គ្រឿងមិនឆ្ងាញ់ទេធ្វើអីក៏សពបែបយ៉ាងទាំងអស់ត្រូវមានបដិសន្ធារៈនឹងទាំងពីរយ៉ាងហេតុដូចម្ដេចបានជាបជិន្នស្រីនៃយើងត្រាស់សម្ដែងទុកមកថាត្រូវគោរពបដិសន្ធារៈពីព្រោះបដិសន្ធារៈនេះមានន័យថាការទទួលរយៈឬក៏សេចក្តីរយៈត្រូវដូច្នេះមនុស្សគ្រប់រូបរាល់អិរិយាបថដែលដើរឈរអង្គុយឬក៏ធ្វើកិច្ចការងារតូចធំជំនុំផ្លូវការក្រៅផ្លូវការត្រូវតែមានបដិសន្ធារៈទាំងពីរហ្នឹងហើយបើខ្វះបដិសន្ធារៈទាំងពីរហ្នឹងលោកពូលឲ្យរំលឹកថាចេះលោកពូលរំលឹកបដិសន្ធារៈទាំងពីរថាទំលាប់ធំជាងច្បាប់បើត្រាប់កុំត្រាប់ខ្លៅណែលោកពូលដាស់អញ្ចឹងទំលាប់ធំជាងច្បាប់តែយើងធ្លាប់យឺតព្រោះគេមកឲ្យយឺតទេច្បាប់តែមកឲ្យយឺតទេច្បាប់តែមកឲ្យពិសាបរិយទេច្បាប់ថាមិនឲ្យនិយាយលឺលោឡាទេអត់ច្បាប់ថាឲ្យត្រូវប្រណិប័តតាមអីអីសោះបែបយ៉ាងប៉ុន្តែទំលាប់យើងនោះវាធំជាងអាច្បាប់នោះអញ្ចឹងទំលាប់ធំជាងច្បាប់ច្បាប់បើត្រាប់កុំត្រាប់ខ្លៅហើយបើធ្វើតាមកុំធ្វើតាមតាមខ្លៅខ្លៅនឹងមានន័យថាម៉េចខ្លៅនឹងទៅអត់ចេះខ្លៅនឹងរៀនហើយប៉ុន្តែវាមិនចេះធ្វើហើយប៉ុន្តែវាមិនចេះហើយអ្នកណាអ្នកខ្លៅខ្លៅនឹងបានដល់ស្មារតីនឹងគឺសតិតែកាលណាយើងភ្លេចហើយគ្មានណាដែលខ្លៅអ្នកដែលខ្លៅគឺខ្លួនយើងនឹងឯងនៅពេលណាគណៈណាដែលយើងភ្លេចស្មារតីពេលនោះគឺខ្លៅហើយអញ្ចឹងបើត្រាប់កុំត្រាប់ខ្លៅអញ្ចឹងត្រូវបដិសន្ធារៈត្រូវគោរពបដិសន្ធារៈទាំងពីរទាំងអមិសបដិសន្ធារៈនិងធម្មបដិសន្ធារៈហើយបើភ្លេចបដិសន្ធារៈនឹងទាំងពីរគេមានភាសិតសម្រាប់ក្រើនបដិសន្ធារៈនឹងមានពីរយ៉ាងគឺអមិសបដិសន្ធារៈនិងធម្មបដិសន្ធារៈឥឡូវមកខ្ញុំកណាហ្នឹងអមិសសុំញែកសັບជាបឋមអមិសបដិសន្ធារៈគេសរសេរអដាក់ស្រៈអាម៉ោដាក់ស្រៈអេសនិងបជើងបដដាក់ស្រៈអេនិងសន្ធារៈអញ្ចឹងកាត់ជាបតមកអមិសៈនិងបដិសន្ធារៈ
អាមីសហ្នឹងប្រែមកថានុយអាមីសៈហ្នឹងណារៀងបាក់ស្ដាប់ទេពាក្យហ្នឹងពាក្យរបស់ព្រះមិនពាក្យរបស់អាត្មាអ្នកសំដែងទេអាមីសៈសង្ឃបាលីប្រែមកថានុយនុយមានន័យថាម៉េចបើមិនប្រែថានុយទេប្រែថាគ្រឿងជន្លិចជន្លោចិត្តហើយបើថាចិនលិចចិនឡោចិត្តនឹងវាពិបាកស្ដាប់ទេគ្រឿងតាក់ចិត្តរបស់ជានុយរបស់ចិត្តឬប្រែថានុយទៅទេអញ្ចឹងហៅថាមិសតើនុយនឹងបានដល់អីថាបានដល់សភាវៈ2ទី1លៀបទី2សការៈនុយអញ្ចឹងនុយនឹងមាន2លៀបនិងសការៈទាំងពីរហ្នឹងគេត្រូវឲ្យគោរពដល់បានអាមីសយល់អំពីពាក្យអាមីសហ្នឹងហើយបដិសន្ឋារៈប្រែមកថាការៈតៈរួមអាមីសបដិសន្ឋារៈប្រែមកថាត្រូវរៈតៈនៅរបស់ដែលគួរតៈចិត្តនៅរបស់ដែលគួរតៈចិត្តហ្នឹងមានពីរទី1គឺយើងអ្នករៀបចំធ្វើឲ្យអ្នកមើលអ្នកទេសនាតៈ1 2ខ្លួនឯងនឹងត្រូវឲ្យតៈចិត្តនៅអាមិសនៅនុយអញ្ចឹងឬម្យ៉ាងទៀតគេហៅថាធ្វើបច្ចុប្បន្នភាពនៅគ្រឿងសម្ភារៈទាំងអស់ហ្នឹងឲ្យវាស្របទៅនឹងតម្រូវការសង្គមអាហ្នឹងគេហៅបដិសន្ឋារៈឯងឥឡូវបច្ចៈអំពីបដិសន្ឋារៈបើមិនបានសម្ដែងទៅដល់វិស័យចំនួនបើមិនបានសម្ដែងទៅដល់វិស័យអីផ្សេងផ្សេងទៀតក្នុងសង្គមសម្ដែងតែក្នុងសេវាសិលធម៌ប្រសាស្តាចរិយាវងព្រះអង្គលើកទឹកចិត្តដល់បរិស័ទរបស់ព្រះអង្គឲ្យចេះគោរពនៅបដិសន្ឋារៈទាំងពីរឧទាហរណ៍ក្នុងសាសនពិធី1ពុទ្ធមាមកជនដែលលោកអ្នកមានសទ្ធាបំពេញកុសលនានាឧទាហរណ៍ថាមានបុណ្យបច្ច័យ4ឆាកមហាបង្សុកោចោះក្នុងពិធីនេះត្រូវមានបដិសន្ឋារៈទាំងពីរបដិសន្ឋារៈទាំងពីរបដិសន្ឋារៈណាកើតមុនអមិសបដិសន្ឋារៈនិងអមិសបដិសន្ឋារៈថាជាអញ្ញមញ្ញធម៌មិនដាច់គ្នាបានត្រូវកើតឡើងទន្ទឹមគ្នាឧទាហរណ៍ម្ចាស់ដើមទានប្រធានបុណ្យពេលអាដាមទេសរតន្ត្រីគាត់អញ្ជើញចូលក្នុងរួមក្នុងកម្មវិធីតើបដិសន្ឋារៈណាកើតមុនប្រកាសណាស់គឺធម្មបដិសន្ឋារៈកើតមុនទើបអមិសបដិសន្ឋារៈកើតក្រោយតើធម្មបដិសន្ឋារៈកើតមុននឹងកើតបែបម៉េចម្ចាស់បុណ្យលើកដៃសំពះជម្រាបសួរអាដាមនេះហើយគឺធម្មបដិសន្ឋារៈដើរទន្ទឹមដើរអមឬដើរទៅជាមួយជូនទៅដល់កន្លែងអញ្ជើញអង្គុយ
ដើរទៅនេះគឺជាកាយវិការបដិសន្ធារៈគោរពភ្ញៀវអញ្ចឹងធម្មបដិសន្ធារៈអាដាមសុមេតាអញ្ជើញអង្គុយទៅនឹងជាធម្មបដិសន្ធារៈនៅពេលដែលអញ្ជើញអង្គុយហើយមានតែមានស្គរមាននំមានរបស់អីដែលសម្រាប់ទទួលទាននងហើយដែលហៅថាអមិសបដិសន្ធារៈបានជានៅក្នុងពិធីបុណ្យទាំងឡាយទានវត្ថុទាំង10បច្ច័យទាំង4ជាអមិសបដិសន្ធារៈផងជាទានវត្ថុជាតិយវត្ថុនិងជាបច្ច័យសម្រាប់ធ្វើបុណ្យផងនៅក្នុងសម្ភារៈធរទាំងឡាយពោធិសម្ភារៈនិងបញ្ញាបញ្ញាសម្ភារៈសម្ភារៈដែលធ្វើឲ្យកើតទៅជាបុណ្យលក្ខិកណាតែមានទានវត្ថុទាំង10បច្ច័យទាំង4ដែលទានវត្ថុទាំង